ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Sunrise Food Cooking ចាថ្ងៃនេះដែរខ្ញុំមានមុខម្ហូបពិសេសនាំមកជួបជាមួយនឹងបងប្អូនគឺឆាខ្ចៅម្រេចចាតោះអញ្ចឹងយើងនាំគ្នាទៅទស្សនាវីដេអូទាំងអស់គ្នាចាគ្រឿងផ្សំរបស់យើងមានដូចជាខ្ចៅខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមម្រេចទឹកប្រេងខ្យងទឹកស៊ីអ៊ីវប៊ីចេងនិងស្ករសចាឥឡូវនេះយើងចាប់ផ្ដើមដាក់ខ្ទះដាំដើម្បីឲ្យក្តៅហើយយើងចាក់ប្រេងចូលឲ្យខ្លាញ់ក្តៅបន្តិចយើងចាក់ខ្ទឹមសចូលយើងកំឡោចខ្ទឹមសហ្នឹងឲ្យវាឡើងឈ្ងុយទៅឡើងពណ៌រាងក្រហមបន្តិចចាឥឡូវខ្ទឹមរបស់យើងចាប់ផ្ដើមក្រហមហើយយើងបន្ថយភ្លើងចុះបន្តិចទៅដើម្បីកុំឲ្យខ្ទឹមយើងខ្លោចហើយយើងចាប់ផ្ដើមចាក់ខ្ចៅរបស់យើងចូលប្រេងខ្យងចូលដាក់ម្រេចទឹកស៊ីអ៊ីវស្ករសចេងស្លឹកខ្ទឹមឥឡូវយើងចាប់ផ្ដើមត្រឡុកវាចូលគ្នាចាឥឡូវខ្ចៅរបស់យើងឆ្អិនហើយកុំឲ្យទុកយូរពេកកាលណាឆ្អិនយូរពេកស្វិតសាច់អស់ហើយឥឡូវបានហើយឆ្អិនហើយយើងអាចចាក់ចូលចានយកទៅញ៉ាំបានហើយចាឥឡូវខ្ចៅយើងឆ្អិនហើយយើងចាប់ដើមដួសដាក់ចាន
ចាឥឡូវនេះខ្ចៅរបស់យើងឆ្អិនរួចរាល់ជាស្រេចហើយខ្ញុំអាចចាប់ដើមញ៉ាំហើយសាច់វាទូចទេប៉ុន្តែមានជាតិមានជាតិឆ្ងាញ់ណាស់ខ្ចៅសមុទ្រតែនៅស្រុកនេះគេហៅវា bigorneaux ឆ្ងាញ់ណាស់មានជាតិតែម្ដងយើងជ្រលក់ជាមួយគ្រឿងដែលយើងឆាមិញហ្នឹងមានរសជាតិមែនមិនចាំបាច់បុកទឹកត្រីអីជ្រលក់ទេងាញ់ណាស់ញ៉ាំខ្ចៅទៅមានពេលទាំងអស់នឹងម្នាក់ឯងនៅចង់ញ៉ាំទៀតញ៉ាញ់ចាជាចុងក្រោយនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមដល់ចប់ហើយសូមកុំភ្លេចចុច like Subscribe ផងសូមអរគុណជម្រាបលា